ឯកឧត្តមម៉ានស៊ីដេតវាយតម្លៃខ្ពស់ចំពោះកងពលតូចអន្តរាគមន៍លេខ4ដែលបានលះបង់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីក្នុងការបំពេញភារកិច្ចការងារទូនាទីរបស់ខ្លួនប្រកបដោយការទទួលខុសត្រូវខ្ពស់ឯកឧត្តមម៉ានស៊ីដេតអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានវាយតម្លៃខ្ពស់ចំពោះមេបញ្ជាការរងពលទាហានកងពលតូចអន្តរាគមន៍លេខ4ដែលបានខិតខំប្រឹងប្រែងលះបង់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីក្នុងការបំពេញទូនាទីភារកិច្ចទូនាទីរបស់ខ្លួនប្រកបដោយការទទួលខុសត្រូវខ្ពស់ដោយប្រជាស្មារគ្នាសាមគ្គីភាពឯកភាពផ្ទៃក្នុងដែលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធក្នុងបុព្វហេតុជាតិមាតុភូមិកម្ពុជាឯកឧត្តមមានប្រសាសន៍បែបនេះក្នុងឱកាសដឹកនាំគណៈប្រតិភូខេត្តព្រះសីហនុចូលសួរសុខទុក្ខកងទ័ពគ្រួសារកងទ័ពនៃកងពលតូចអន្តរាគមន៍លេខ4ចំណុចកងពលធំលេខ2ដែលកំពុងឈរជើងនៅក្នុងភូមិអណ្ដូងបឃុំ3ស្រុកបន្ទាយអំបិលខេត្តឧត្តរមានជ័យនាព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2025សម្រាប់ YouTube លោកអ្នកគ្រាន់តែវាយពី SNTV Breaking News ចុច Like Subscribe និងរូបកណ្ដឹងជាការស្រេចនឹងទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ